សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអ្នកវិភាគអំពីគោលនយោបាយអន្តរជាតិនៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលរបស់លោកប្រធានាធិបតី Donald Trump ដើម្បីបង្កើតក្រុមទំនាក់ទំនងដែលមានការចូលរួមពីប្រទេសបារាំងឥណ្ឌូនេស៊ីអង់គ្លេសជប៉ុននិងអូស្ត្រាលីជាដើមដើម្បីកោះប្រជុំជាបន្ទាន់មួយក្នុងការស្វែងរកយុទ្ធសាស្ត្រអូសទាញកម្ពុជាមករកគន្លងប្រជាធិបតេយ្យឡើងវិញអ្នកវិភាគផ្នែកគោលនយោបាយរបស់អង្គការកេរដំណែលពិភពលោក Heritage Foundation អ្នកស្រី Olivia Enos បានប្រាប់អាស៊ីសេរីថាការបង្កើតក្រុមទំនាក់ទំនងអំពីកិច្ចការកម្ពុជានេះមានសារៈសំខាន់ខ្លាំងណាស់ដើម្បីជំរុញឲ្យកម្ពុជាទទួលខុសត្រូវចំពោះការបោះឆ្នោតคล้ายៗនៅកម្ពុជានោះជាងនេះទៅទៀតអ្នកស្រីក៏បានគាំទ្រឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិនឹងបាត់ទស្សនៈដល់ក្រុមមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលគ្រាន់តែជាវិធានការដំបូងប៉ុណ្ណោះក្នុងការដាក់សម្ពាធដល់របបនេះឲ្យគោរពគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញហើយបើមិនដូច្នេះទេសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសលោកសេរីផ្សេងទៀតក៏គួរតែមានវិធានការក្តៅជាងនេះអ្នកស្រីបន្តថាវិធានការក្តៅសម្រាប់របបលោកហ៊ុនសែនដែលមិនព្រមដោះស្រាយវិបត្តិនយោបាយមករកភាពប្រក្រតីនោះគឺសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបគួរប្រើទណ្ឌកម្មផ្នែកពាណិជ្ជកម្មលើកម្ពុជាតែម្ដងក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅរដ្ឋ Massachusetts សហរដ្ឋអាមេរិករៀបចំវេទិកាពិភាក្សានៅថ្ងៃទី4ខែសីហានេះអំពីការប្រកាសជំហររបស់គណៈបក្សសង្គ្រោះជាតិប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជានិងយុទ្ធសាស្ត្ររបស់គណៈបក្សប្រឆាំងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិប្រធានយុវជនគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកលោកប៉ែនសុផលបានប្រាប់អាស៊ីសេរីតាមរយៈទូរស័ព្ទកាលពីថ្ងៃទី3ខែសីហាម្សិលមិញនេះថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិគឺមានតំណែងរៀនលោកអេងឆៃអៀងនឹងធ្វើជាវាគ្មិនផ្ទាល់នៅក្នុងកិច្ចពិភាក្សានោះអ្នកស្រីមូសុកហួរនិងលោកសំរងស៊ីក៏នឹងចូលរួមដែរតែតាមរយៈវីដេអូខនហ្វ្រិនសខ្ញុំក៏ដូចជាប្រជាពលរដ្ឋទូទៅដែរគឺបានដឹងយ៉ាងច្បាស់ថាការបោះឆ្នោតកន្លងទៅថ្មីៗនេះគឺជាការបោះឆ្នោតដែលគេហៅថាបៃឡុកបៃឡគឺជាការបោះឆ្នោតលបឡែគឺជាការបោះឆ្នោតខ្លែងខ្លាយដើម្បីជាការបន្លំភ្នែកទាំងជាតិនិងអន្តរជាតិដើម្បីឲ្យបានគេជឿតាមពិតទៅមានអីដែលជឿកើតព្រោះការបោះឆ្នោតនឹងគឺរៀបចំឡើងដោយគណៈបក1កោចបមួយហើយដោយមានគណៈបក9 10ទៀតដើម្បីចូលរួមដើម្បីជាការបង្កប់ទឹកឲ្យរដ្ឋាភិបាលមួយនេះស្របច្បាប់តែតាមពិតគឺពិភពលោកបានដឹងរួចអស់ទៅហើយជាមុនថាការបោះឆ្នោតនេះគឺពិតប្រាកដណាស់มันមានអ្វីដែលជាសុក្រណភាពឬក៏ជាការដែលយកជាការបាននោះទេអញ្ចឹងក្នុងន័យនេះគឺប្រជាពលរដ្ឋក៏ដូចជាគណៈបក្សសង្គ្រោះជាតិទាត់ចោលបដិសេធចោលហើយមួយទៀតគឺពិភពលោកក៏បានទាត់ចោលដែរអំពីការបោះឆ្នោតនៅពេលកន្លងទៅនេះបាទកិច្ចពិភាក្សាដែលគ្រោងធ្វើនៅបណ្ណាល័យនៃសាកលវិទ្យាល័យ UMass Lowell នៅទីក្រុង Lowell រដ្ឋ Massachusetts នេះលោកប៉ែនសុផលបញ្ជាក់ថាជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់ពលរដ្ឋខ្មែរក្រៅប្រទេសដើម្បីប្រមូលការគាំទ្រនិងហត្ថលេខាលើញត្តិដើម្បីជំរុញឲ្យសមាជិកប្រសិទ្ធិអាមេរិកនៅតាមរដ្ឋនីមួយៗពន្យារការអនុម័តច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដើម្បីឈានទៅដាក់ទណ្ឌកម្មមន្ត្រីរបបលោកហ៊ុនសែនដែលចូលដៃនៅក្នុងការរំលោភប្រជាធិបតេយ្យនិងសិទ្ធិមនុស្សធ្ងន់ធ្ងរបលូនអ្នកស្ដាប់ជាទីមេត្រីអតីតនាយករដ្ឋមន្ត្រីប្រងម្ចាស់នរោត្តមរណរដ្ឋនិងជាប្រធានគណៈបក្សហ៊ុនស៊ិនប៉ិចនិងលោកអតីតអបនាយករដ្ឋមន្ត្រីលោកញឹកប៊ុនឆៃប្រធានគណៈបក្សខ្មែររួបរួមជាតិត្រូវបានគេមើលឃើញថាមិនអាចស្រោចស្រង់ប្រជាប្រិយភាពរបស់ខ្លួនឡើងវិញបានទេក្នុងរយៈពេល10ឆ្នាំមកនេះគណៈបក្សទាំងពីរបែកបាក់គ្នានោះគឺមិនអាចទទួលបានអាសនៈនៅក្នុងសភាឡើងវិញបានទេនៅឆ្នាំ2018នេះមកទោះបីជាអ្នកទាំងពីរធ្លាប់បម្រើកិច្ចការសំខាន់ៗជាច្រើនជូនលោកហ៊ុនសែនយ៉ាងណាក្តីតើហេតុផលអ្វីខ្លះដែលគណៈបក្សលោកញឹកប៊ុនឆៃនិងសម្តេចក្រមព្រះនរោត្តមរណរដ្ឋមិនអាចស្ដារប្រជាប្រិយភាពឡើងវិញបាននេះលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍លម្អិតជុំវិញព័ត៌មាននេះគណៈបក្សហ្វុនពេជ្រនិងគណៈបក្សខ្មែររួមជាតិមិនទទួលបានអាសនៈសភាទេនៅក្នុងព្រឹត្តិការណ៍បោះឆ្នោតថ្ងៃទី29កក្កដានេះបើតាមលទ្ធផលបណ្ដោះអាសន្នរបស់កោចបអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សហ្វុនពេជ្រលោកប្រធិជាលឺឡៃស្រេងឲ្យដឹងកាលពីថ្ងៃទី3សីហាថាលោកញឹមប៊ុនឆៃប្រធានគណៈបក្សខ្មែររួមជាតិនិងព្រះអង្គម្ចាស់នរោត្តមរណរដ្ឋប្រធានគណៈបក្សហ្វុនពេជ្រដែលងាកមកចាប់ដៃគ្នាជាមួយលោកហ៊ុនសែនដែលបង្ហាញចំហមិនច្បាស់លាស់ទៅប្រជាពលរដ្ឋដល់សេចក្តីទុកចិត្តលែងបោះឆ្នោតជូនគណៈបក្សទាំងពីរ
លោកលឿនលឿនស្រីបញ្ជាក់ថានយោបាយកណ្ដាលនិយមរបស់គណៈបកទាំងពីរនេះបានคล้ายទៅជានយោបាយរណបនិយមទៅវិញទេ เวอร์โรปีดาวเวียงตัวเรียนนั่นไม่ได้อยู่เมียนาคิดได้เล่นมาไปเลยวนดาวเลยเล่นโรมูโรปีเนี่ยโรปีดาวโรมอันเลวโรเต้มามันเชื่อเชื่อมตั้งปีเดิมมาเชื่อมปราบกันอาบัดการปีตั้งปีเดียวงูเงาอยู่มูเชื่อมตั้งมูเชื่อมปราบตั้งปีปีปอนปีมาเดี๋ยวแก่ไปแก่ไปย่อมันบ่งแซมเอ็มเนี่ยนะแต่ได้หมดเนี่ยเธอทำมาโดยเช่นเชื่อมปราบกูได้ชุบเต้ามาทำนายของแปรโรปีกาพองไอพองลง ลูกเต๋อมือนกน้องน้องวารมีอยู่แองเต๋อไอเลิกน้องบนชายนั่นชื่อไอพองไอพองมือคุณเอาเชียเต๋อเธอไอสมัยดูน้องเต๋อหล่อยี่เชียงเบื่อหัวคู่สมัยไอไก่อ่อนนั่งมาจำนั้นเนี่ยครอเมอร์พนักอภิวัตสังคมบันดัตเมียนี่มีประสาทาคณะปะพนันเป๊ะดับบัตบองประเทียไพรเพียบครั้งนู่คือโดยซาแต่เรื่องบกโกลรบสมัยกรมแปร นึ่งการในประองประดังรวมเกียรติระบาดลงยังบัญชัยเว้นบัดบ้องอาสนะโดยสารเรื่องตุลาการจอบประกันโลกแปะปอนังเกรงยิ้นหอยจับดักกกรูปใบจิตตุลาการเป็นบ้านบองหายพอต่างเจตสารธนาคดีหนึ่งการในเซมเซนจิจารันเตียดอาการปอบบ้านึงการใจมีอัดจัดระเบียนถ้าตาคณะปะรูปรวมเกียรตินั้นเมียนเราสั่งอัดติดตัวไป ยังทำบ้านตัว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 
ที่จังเอาการมีโอกาสในการมาดำเนินการปะมารวมเขียนไปวันนึงดำไปกระทุบเอาอยู่มีอาตมาหุบปะนะอาศิษย์ไรบัมจียิมเตะตอนในน้องเปียนึงมันไรจนพวกคณะปะแตงปีคือคณะปะฝนเป็ดนึงคณะปะขมารวมเขียนก็ปัญตาดำเนินคณะปะแตงปีนิคไม่ในเลือกตัวสับลายสำนักกรมเพรียนรดำรานรดหนึ่งลูกยังบรรชัยมันตรมตาจิมเดงงอมคณะปะรนอบคณะปะกำนำนายปนอตีลูกยังปีแทนเป็นทวกิจการจิตรันดำไปโลหนสายไทม์เตียดในดำเนินการจังไกรมันบัชนาชนำปีปอนอพรำใบนี้คือในขนมคายวิชกาชนำปีปอนอพรำปีพระอมจารรดำรานรดจิตตัวองดอสำคัญดังทวกิจดำบันดังปังรุมเลียคณะปะสังกุจิตเตอร์กระทรวงมหาดไทยหนึ่งเตอร์ตุลากาดำไปสมารุมเลียคณะปะสังกุจิตยาวหายคณะปะรบพระองยกอาสนะสภีรบคณะปะสังกุจิตไทม์เตียดตัวใบจีรองการิคนปีสะกมอนตราจิตหนึ่งเก้าตัวปีคณะปะประชังยานาคใดสำนักกรมแปรมีนบรรทุลก็ได้พิจารณากรมปูลรวมเรียกคณะปะสังกุจิตหาในซอกซอกก็ยกอำนาจหรือกายสภีมองเอาหรือไอ้ได้ประองมันยกหนุจมพลุยังบรรชัยวิ่งก็จิตตัวองสำคัญดันในกรมการจงอลบังไฮระบาลหลงสายได้ขนมการบำบัดบำบัดคณะปะฝนเปิดลงยังบรรชัยขนมเนียมเจียประมงรสบรรจัดเลขาเลือสันติสัญญาบำเพ็ญบรรทายมดจำรงจำรักการปีชนำปีปอนปรามกลายเป็นเทียดลงหุ่นสันกับครอบประกาศเจียสาธารณธาลงจีเนอรุมเลียคณะปะฝนเป็ดตามระยะการบำบัดบำบัดนี้คณะปะฝนเป็ดครอบเจียคณะปะดัชนีชนาวดังนอมรัฐาภิบาลการปีอนาติมวยชนำกายสบายหายสำนักกรมแปรนรดามารัตเจียนิโยรามันไตรทีมวยหายลงหุ่นสันเจียนิโยรามันไตรทีปีโดยสาธิตลงมันพร้อมตัวยาวระดับพอลบอชนาวได้รับจำได้อันตะหากทีมที่ไอโลกทัวร์เจียนยูโรมไตรติปีการ์โนก็ตั้งพิจารณาปีปอนพระมวยหมอกคณะปะพนันเป็ดบันใบบาคเนียการในคลังหลังคือลุงยมบุญชายการพิจารณาปีปอนพระมวยบันดักน้อมทัวร์ปะประหาตุ่มเลี้ยสันได้กรมแพร่นรดำมานรดเจ้งปีประเทศคณะปะพนันเป็ดได้จัดประกันทางพระองค์บ้านประพฤติอำเภอปกระลุยหนึ่งลุติสนาการกันดาคณะปะในกระบายสเปียนจโรยจังหวะตั้งเป็นหนึ่งหมอกเนตังปีมาดองทะเลเขนเวงมาดองใบบักเขนเวงรีไอสำเร็จกอมตรอเนตังปีก็บัดบองมาดองบันเต็กมาดองบันเต็กได้โปลคือตังปีอนาติปีชนามกายสะพรมใบมอกขณะปะฝนเป็ดบานบัดบองเนกอมตรอดอสันเทิงกันทอบรหมดานาติบุญชนามปีปอนพรมใบขณะปะฝนเป็ดดากาโนดังนอมในหลวงยังบันใช้บ้านกะไอสเพียจำนวนปีอาสนะรีแอคณะปะนรดามรันรดดังนอมดอยพระอมจานรดามรันรดบ้านอาสนะสเพียจำนวนปีโดยขณีหายเนื้ออนาคติพรำคณะปะแตงปีบัดบองอาสนะสเพียแตงออกแต่มาดองในจำเนียงข้างฉบับคือลูกบันเทียร์ที่ลึกลางถาเมื่อดังนอมคณะปะแตงปีกราภิบายบาคณีรวมเวียงลงยังบนชัยนึ่งพระอมจานรดามรันรดนุคือปีบ้านนุสนาประเจียประยเพียมมังบินบานน่ะ
ហាក់បីដូចជាឧបករណ៍នយោបាយរបស់លហ៊ុនសែនទៅហើយក្នុងការចូលរួមប្រកបប្រជែងរបស់ឆ្នាំនោះមានតែការសម្បទានបើគណៈបញ្ញាជនយល់ឃើញថាឲ្យដល់ឲ្យទីប្រឹក្សាទៅគណៈបកប្រជាជនគេផ្ដល់សម្បទានឲ្យទេអញ្ចឹងអ្វីដែលគ្រប់បកគ្រប់ក្រុមចូលអស់គ្រាន់តែបំពេញនីតិវិធីតែប៉ុណ្្នឹងឯងមិនមានគណៈបកណាមួយយឺមើលឃើញថាឯករាជ្យគណៈបកណាមួយហៅថាម្ចាស់ការដោយខ្លួនឯង តស៊ូដើម្បីជាតិអីយកជោគជ័យយ៉ាងម៉េចនោះវាអត់មើលឃើញថាបណ្ណាការតរួយទេព្រោះថាគណៈបកប្រជាជនគេជាអ្នកកាន់អំណាចស្រាប់ការរៀបចំរបស់គេដូច្នេះគណៈបកទុយទុយអស់ហ្នឹងមិនអាចតស៊ូជាមួយគេបានទេតែគេឈ្នះហើយនៅមុនការបោះឆ្នោតអាណត្តិទី6នេះលោកញឹមមិនឆៃត្រូវបានរបបលហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី3សីហាឆ្នាំ2007ដោយចាប់ប្រកាន់ថាបានជាប់ពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនកាលពីដប់ឆ្នាំមុន នៅភ្នំស្រួយខេត្តកំពង់ស្ពឺក៏បន្តែក្រោយពេលរបបលហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិចៅក្រមស្រុកដំបងរាជធានីភ្នំពេញចេញនឹងការបង្កប់ឲ្យដោះលែងលោកញឹមប៊ុនឆៃឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីថ្ងៃទី31សីហាឆ្នាំ2017ដើម្បីឲ្យមកដឹកនាំគណៈបក្សខ្មែររួមជាតិហើយចូលរួមប្រកបប្រជែងបោះឆ្នោតឆ្នាំ2018នេះរីឯព្រះអង្គម្ចាស់នរោត្តមរណរដ្ឋវិញបានជួបគ្រោះថ្នាក់ចរាចរណ៍នៅមុនពេលឃោស
ฆษณาบอชนาทบานลายให้มกตลเปลนี้มินต้อนมีนประพบนามวยมันเจียธาเปรียงบันเยี่ยงจังปีมันตีแปดวิญหายรียังนาในลายเตเจี๊ยสลับสิกไรเตและตะพอลบอชนาบันดาสานานาทีประมวยนี้ทุกใบเชียโกจูบอมันต้อนบานบานใจอาชนะในลายกระไดก็ปันตายแนวนมเปียกนาปะจีจนกัมปจีอาอังธาคณะปะการนำนัยจดตัวบานอาสนะเตียงมรอยมาภัยปรามาสนะในขนมสพีนิวิพีเลือกลางทาโดยซาตารุปมนบานใจอาสนะยกตามรุปมนมัชยมเพียกปุบมพอดในฉบับบัชนาวนุคือคณะปะตุยตุยมินตัวบานสำเร็จจานดำไม่บานอาสนะสพีเตคือสำนักปุบมพอดในกาบานใจอาสนะนุบานตะเลยคณะปะประชิจนกัมปจีดาดายขยมตินสักการิยาซีสไลพิรัตเนย์วอสันตันโลกในเนียงกัญญากำปองสดับกาบซ้ายระบบวัตถุอสีไรปีรัฐในวอชิงตันสหรัฐอเมริกตาโปรดมินปฏิกรรมอย่างนาคละเปิลตลากากำปูสำหรับดอเลนจุนจิตเวียดนามประบายเนี้ยได้ระบายคางกับเชื้อขมายเขาฉบับขนงเปรย์อาเพรียนุสมลงในเนียงรองจำสดับสิกใดใดการในปีสดาในกราดกาบซ้ายโปรเมียนในปีบันเตจีนีบาทสมออกกลบาลูนเนียนจิติเมตรัยประธานสมาคมอัดฮอกลกท่อนสลายอัมพีวันนี้ว่าไอเนี่ยนโยบายในคณะปะนโยบายทมแตงปีบัญชบอาริเพียบหนึ่งคณีให้เงียบมารอดดำนาสลายบัญชบวิบัตินโยบายปัจจุบันอ่อยบานฉับดำใบประหยาจีดคลายในครองซาวิดีโอปีประเทศกาณาดาหนึ่งสายตามระยะตมปอเฟซบุ๊กระบาสมาคมอัดฮอกกาปิดง่ายติใบใครใส่หามาสมัยนี้ลกทนสลายปรมเมียนอัมพีพาวิบะอย่างทุนทงในอนาคตกัมพูชีบาสถานอภิปปัจจบันเนื้อแต่ขมิ้นดำนาสลายนโยบายซำสรอบได้อายตัวตัวยกบานปีคุบเพียกินขมายดำใบใบเชียกาคับบอลพอปิจาวเชียปีกาดัตตนกรรมนโยบายหนังเศรษฐกิจดอเชิญได้อายหนังการเมียนในอนาคตขามกเมียนแต่เนี่ยดังนอมนโยบายอย่างปีกนาปะชีปิเซปีกนาปะการนาจกู้บรรทอยกาประชมมกดักเนียหอยคัดคอมสไวโรคดำนอสลายในข้างนโยบายดำใบทั่วอาเมียนทิพย์ประสาลังข้างประเทศประชาธิปไตยในเสมนุตายปนนอกาเคาะคานขนมกาปรกในโกกาประชาธิปไตยในเสมนุปตะกอบเนียเปย์ขังมุกคือชี้อำเภอได้ทั่วอายบัดบ้องในพ่อประโยชน์ต่อท่อมเทียบบ้องประชาธิปไตยกัมพูชีได้ประวัติศาสตร์หนึ่งเก้าตุ้ในเปย์อนาคตขังมุกนี้จุ่มวิ่งดำเนินการบอชนาทได้ขณะปะประชังทุ่มเชียงเกตระบาลระบบลงหุ่นสารพัดเจ้าแบบนี้หลุดทนสลายจับตกทับพฤติการในท้ายตีมาภัยประมุนคายกากระดาคือจิกาบอชนาทมันเสรีตรำตรึงหนึ่งมันจะติดทว่าสอบตามสตองดาอันตรายได้ทั่วไอส่งกลมจีดมวยนี้เมียนกาประชาหายสากลมอันตรายจีดกอดเก้าตัวหนึ่งดัดตอนการกัมพูชีบ่อนไทม์เจจิมันคานแล้วแต่พอในกาบอชนาทนี่กอบบ้านบางไฮอย่างสบายได้ท่าขนมจำนำคณะปะเตียงดับประบุนได้โจร่วมประกุดขนมกาบอชนาทกันล้อมบอกนี่ปุ่มเมียนคณะปะนามวยบานแต่ตัวอาสนะขนมสะเพียนอุตเตโดยชนะเมียนในถาเมียนใต้อัตยตะคณะปะสังโฆเชียแต่มวยกุดเนียเปปัจจบอนนี้ได้จิกูประกุดจิมวยคณะปะกันอำนาจบานนั่งได้อ้ายเอากาบอชนาทมวยบังไฮตีชันเตะเปิดประกัดเราบอกไปจีจนยืนตูแจมประเตบาน
ខ្ញុំនិយាយនេះមិនមែនមានបំណងកាន់ជើងគណៈបកនយោបាយណាមួយនោះទេការលើកឡើងនេះការលើកឡើងនៅចំណុចនេះគឺខ្ញុំចង់ប្រមាណមើលអនាគតដែលមិនប្រកាសប្រជាមួយនៃប្រទេសយើងចាប់ពីក្រោយការបោះឆ្នោតនេះតទៅការវិវត្តនយោបាយនៃប្រទេសយើងក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះបានបញ្ជាក់យ៉ាងច្បាស់ថារបបប្រជាធិបតេយ្យសេរីពហុបកយើងនេះគឺវិវត្តមកដល់ដំណាក់កាលមួយដែលមានតែគណៈបកធំទាំងពីរដែលមិនអាចប្រកែកបានឡើយ ហើយគណៈបកទាំងពីរចាំបាច់ត្រូវតែធ្វើការជាមួយគ្នាក្នុងក្របខ័ណ្ឌលទ្ធិប្រជាធិបតេយ្យពិតប្រាកដមួយដោយបានអនុវត្តក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យនានាក្នុងលោកការលុបបំបាត់គ្នាដោយវិធីផ្សេងក្រៅពីការបោះឆ្នោតមិនអាចទទួលបានការគ្រប់គ្រងពីប្រជាជនខ្មែរជាទូទៅនិងពីប្រទេសអភិវឌ្ឍន៍ដែលប្រកាន់លទ្ធិប្រជាធិបតេយ្យក្នុងលោកបានទេ លោកប្រមានថាប្រទេសកម្ពុជាគឺជាប្រទេសក្រីក្រដែលពឹងពាក់លើជំនួយបរទេសយ៉ាងខ្លាំងហើយត្រូវពឹងពាក់ជំនួយនេះយូរអង្វែងតទៅទៀតដោយមិនអាចខ្វះបានលោកបញ្ជាថាជំនួយចិនដែលកំពុងតែគ្រប់គ្រងរបបលោកហ៊ុនសែននឹងអាចជួយប្រទេសកម្ពុជាឲ្យបានល្អដូចជំនួយពីប្រទេសសេរីនោះទេព្រោះជំនួយចិនមានតិចនិងភាគច្រើនជាកម្ចីដែលមានការប្រាក់ខ្ពស់លោកថនសរាយសរសើរពលរដ្ឋខ្មែរម្ចាស់ឆ្នោតជាពិសេសអ្នកគ្រប់គ្រងគណៈបក លោកថនសរាយសរសើរពលរដ្ឋខ្មែរម្ចាស់ឆ្នោតជាពិសេសអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជាច្រើនដែលហ៊ានសម្រេចចិត្តនៅផ្ទះមិនចេញទៅបោះឆ្នោតបើទោះជារងការគម្រាមកំហែងគ្រប់រូបភាពយ៉ាងណាក៏ដោយលោកក៏បានស្ងើចសរសើរដល់អ្នកដែលបោះឆ្នោតអនុពវាទបើន័យថាអ្នកដែលចេញទៅបោះឆ្នោតដែរតែគូសខ្វែងលើសិលឹកឆ្នោតចោលឬគូសធ្វើឲ្យសិលឹកឆ្នោតខូចមិនអាចយកជាការបានដើម្បីសម្ដែងការមិនពេញចិត្តទៅនឹងការបោះឆ
ងក្នុងនិងក្រៅប្រទេសជាពិសេសផ្នែកកំណត់ក្នុងការចូលរួមជឿឆ្អែលកិច្ចការនយោបាយដែលតម្រូវឲ្យអ្នកនយោបាយខ្មែរឈប់មើលស្រាលពលរដ្ឋខ្លួនឯងនេះជាការបញ្ជាក់យ៉ាងច្បាស់ថាខ្មែរនៅគ្រប់ទិសទីលែងធ្វើតាមការប្រៀនប្រដៅដែលចាស់គំរឹលដែលមិនឲ្យកូនចៅរបស់ខ្លួនពាក់ព័ន្ធឬធ្វើនយោបាយទៀតនោះទេនេះជាការបញ្ជាក់យ៉ាងច្បាស់អំពីប្រឡោមនៃវប្បធម៌និងការរីកចម្រើននៃការផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងទាំងអស់គ្នាព្រោះប្រជាជនយើងភាគច្រើននៅគ្រប់ទីកន្លែងបានងើបឡើងហើយដូច្នេះសូមឲ្យអ្នកដឹកនាំនយោបាយទាំងអស់ឈប់មើលស្រាលដល់ការភ្ញាក់រលឹកខាងនយោបាយរបស់ប្រជាជនយើងនេះឲ្យសោះលោកធនសរាយអំពីវនាងសូមឲ្យអ្នកនយោបាយធ្វើខ្លួនឲ្យចាស់ចិត្តចាស់គំនិតដំកល់ផលប្រយោជន៍ជាតិជាធំជាងគិតតែផលប្រយោជន៍បាក់ពួកនិងក្រុមគ្រួសាររបស់ខ្លួនបាទលោកអ្នកនាងជាទីមេត្រីជុំវិញនឹងការបោះឆ្នោតនេះដែរប្រជាពលរដ្ឋខ្មែរនៅឯប្រទេសជប៉ុនស្នើសុំរដ្ឋាភិបាលជប៉ុនកុំទទួលស្គាល់រដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីនិងធ្វើយ៉ាងម៉េចជួយឲ្យប្រទេសកម្ពុជាវិលទៅរកលទ្ធិប្រជាធិបតេយ្យឡើងវិញនិងគោរពសិទ្ធិមនុស្សឲ្យបានខ្ជាប់ខ្ជួនបន្ទាប់ពីពួកគេមើលឃើញថាការបោះឆ្នោតកន្លងទៅគឺជាការបោះឆ្នោតក្លែងក្លាយនិងបានសម្លាប់ប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចាត់ទុកការស្នើសុំរបស់ពលរដ្ឋខ្មែរនៅឯប្រទេសជប៉ុននេះថាជារឿងឆោតល្ងង់អ្នកវិភាគយល់ថាការស្នើសុំនេះអាចធ្វើឲ្យរដ្ឋាភិបាលជប៉ុនពិចារណាព្រោះជប៉ុនជាប្រទេសប្រជាធិបតេយ្យធំនៅអាស៊ីអ្នកស្រីសូជីប៊ីរាយការណ៍ជំនាញព័ត៌មាននេះក្រោយការបោះឆ្នោតដែលត្រូវចាត់ទុកថាคล้ายๆនឹងបានផ្ដល់ឱកាសឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតភ្លុបទឹកភ្លុបដីប្រជាពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនបានចេញមុខប្រកាសប្រឆាំងដាច់ខាតនិងស្នើសុំឲ្យម្ចាស់ប្រទេសដែលពួកគេកំពុងរស់នៅកុំទទួលស្គាល់រដ្ឋាភិបាលនៃរបបលោកហ៊ុនសែននិងជួយកម្ពុជាឲ្យវិលទៅរកប្រទេសមាននីតិរដ្ឋគោរពលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សពេញលេញសកម្មជនគណបក្សសង្គ្រោះជាតិនឹងជាតំណាងប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនលោកហៃវ៉ាន់ណាថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី2ខែសីហាថាលោកនិងតំណាងរាជជាប់ឆ្នោតនៃគណបក្សប្រឆាំងលោកញយចម្រើនបានយកញត្តិមានស្នាមមេដៃនិងឈ្មោះពលរដ្ឋជាង500នាក់ដាក់ជូនរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនលោកថារ៉ូគូណូក្នុងខ្លឹមសារញត្តិនោះពលរដ្ឋខ្មែរប្រកាសមិនទទួលស្គាល់ការបោះឆ្នោតคล้ายๆនិងមិនទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតคล้ายๆនោះទេប្រជាពលរដ្ឋខ្មែរបន្តអំពាវនាវដល់សហគមន៍អន្តរជាតិដូចជាប្រទេសជប៉ុនឲ្យជួយខ្មែរក្នុងការវិលត្រឡប់ទៅរកគន្លងប្រជាធិបតេយ្យវិញលោកហៃវ៉ាន់ណាឲ្យដឹងដែរថាប្រទេសជប៉ុនក៏បានឆ្លើយតបចំពោះការស្នើសុំនេះដែរដោយសន្យាថានឹងជួបជជែកជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាក្នុងពេលខាងមុខនេះដើម្បីនិយាយពីការបោះឆ្នោតនៅកម្ពុជាដោយកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងការបរទេសអាស៊ានកំពុងតែ
ក្រុមជុំនឹងរដ្ឋមន្ត្រីក្រសួងកាពុជាអាស៊ានបុកបីបុកមួយដែលមានជប៉ុនចូលរួមនឹងគាត់នឹងឆ្លៀតឱកាសបន្ទាប់ពីកិច្ចប្រជុំកម្ពុជាអាស៊ាននឹងចប់ហើយគាត់នឹងគ្រោងជុំនឹងរដ្ឋមន្ត្រីក្រសួងកាពុជាខ្មែរគាត់នឹងលើកអ្វីដែលជាគោលជំហរជប៉ុនក្នុងការជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាប៉ុន្តែដោយអ្វីដែលខ្ញុំកំពុងទុកគឺគេចង់ឲ្យមានការវិវត្តថយក្រោយនៅវិបត្តិនយោបាយគ
ជប៉ុនដែលបានសម្រេចមិនបញ្ជូនអ្នកសង្កេតការទៅអង្កេតការបោះឆ្នោតខ្លែងខ្លាយនេះដែរអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាការស្នើសុំរបស់ប្រជាពលរដ្ឋខ្មែរនេះគឺជារឿងឆ្កួតលីលាដែលលោកជឿថាប្រតិភិបាលជប៉ុនមិនធ្វើតាមឡើយលោកអះអាងថាជប៉ុនមានជំហររឹងមាំ มันใจหมดก็หรือถือเอาจะบอกจะบอกโดยประเทศมวยจำนวนเตียนสัตว์ตะปุมันวงเดว่าสัตว์ตะปุชาวลำงงต่างอ้อได้หรือสำนักดอนมันลึกคุดลีเลียยังเด็กน้องนู้นมีขมิ้นนาเธอตามกอดเต้กอดเมียนอัติปุลเอกอดเมียนอังกฤษเอแต่บอกดาสำนักยังเด็กน้องสำนักนี่มันเป็นเรื่องกำไรเต้ไปตั้งเป็นมวลเมาสันเอาเงียนกาบอกชาวมันเอาทุกจังไอแรงเสียดอกกาบอกชาวแต่ละบอกชาวที่สำนักบ้านชุกชี ลูกได้ให้บอกทามันเอาตัวสกอร์ที่ระดับเมียนประสัตว์ที่สุดไอ้การนั้นเธอระบายเลยนั้นดูระบายกลุ่มขบิ้งได้เยอะช่วยออกสมนัยนะป้ากาปิดไงตีมาเผยประมัยหนึ่งไงตีมาเผยประมุ่นใครกักกันนะประชีพรัฐขมายรอบรอยเนี้ยในประเทศญี่ปุ่นบ้านเจงต่อว่าประชังกาบอชนาวในกัมพูชีได้ปลุกเกออัมพิวนิ้วกับอ้อยประชีพรัฐในขนมประเทศกัมพูชีจะบอชนาวความตรอระบบโลกคนแสนได้ใต้ตายรวมลบสถิตมนุษย์บัมพลานสถิตประชีพทับไตในมันบานเถื่อประเทศกัมพูชีริจมรันตรำตรึง สมาชิกกรมแอบิพิเอไวเคมิงลูกบงได้เมียนมาเตะทาประเทศญี่ปุ่นอาจนั่งปิจารณาจมพัวกาสนาสมระบบประชีพปรัดขมายรูปประเทศญี่ปุ่นเชียประเทศประชีพทับไตถมนั่งกลุ่มรูมวยในลำบอนอาซีตัวอย่างนักใดญี่ปุ่นก็นั่งมันเจงเกิดอะไรกาสิสาธิรณะประชังหรือความตรอกาบอชนาหนุ่ยได้ดังใบบังฮันทาญี่ปุ่นประกันจมหอกันดาลปัญตาระทับปิบาญี่ปุ่นประกอบจีนยีดัดตัวจีมวยกันอัปการอำนาจเอาไกลปลายกัมพูชีได้รับประเทศประชีพทับไตบิง จำนวนเอาไว้เด็กขยมในเย็บบานอเปนี่คือญี่ปุ่นประกอบนะเดซานจุมโฮนอปันดาวคือก็มันทั่วไว้เดียโตนึงกาบอชนเต้ผลใต้มันเมนก็คอนโทรลระบบรัฐนองกระนาปัจจุบันการจีได้ไปพูดก็ดังจะมาให้ท่ารีบจำกาบอชนอคลายคลายมวยประเพณีเต้าโดยมีกระนาปัจจุบันจูรุ่มในกระดาษกาบอชนาวได้รีบจำไรมกดาวระบบกรงพนมปิ้งก็เคยเมียนแต่ประเทศกุมันนี่มวยจำนวนเมียนโดยเชื่อประเทศจันลาวเวียดนามจีดามบ้านประกาศความตัวกาบอชนาวในกัมพูชีทาเสรีหนึ่งตรำตรัยอาจจะตัวโยกบ
ปัจจุบันนี้ได้ปรับปรุงระบบการเลือกตั้งสมาชิกสภาองค์การบริหารส่วนท้องถิ่นในกรุงเทพมหานครได้ปรับปรุงระบบการเลือกตั้งสมาชิกสภาองค์การบริหารส่วนท้องถิ่นในกรุงเทพมหานครได้ปรับปรุงระบบการเลือกตั้งสมาชิกสภาองค์การบริหารส่วนท้องถิ่นในกรุงเทพมหานครได้ปรับปรุงระบบการเลือกตั้งสมาชิกสภาองค์การบริหารส่วนท้องถิ่นในกรุงเทพมหานครได้ปรับปรุงระบบการเลือกตั้งสมาชิกสภาองค์การบริหารส่วนท้องถิ่นในกรุงเทพมหานครได้ปรับปรุงระบบการเลือกตั้งสมาชิกสภาองค์การบริหารส่วนท้องถิ่นใน
ប្រទេសកម្ពុជាដែលមានចំនួនប្រជាជនច្រើនជាងគេក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាប្រជាប្រដ្ឋទូទៅដែរគឺបានដឹងយ៉ាងច្បាស់ថាការបោះឆ្នោតនៅកម្ពុជាមិនទទួលបានអាសនៈសភាទេនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកលោកនៅនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីនៅយុតិធធម៌និងបង្ហាញពីបរាជ័យយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញរបស់ក
ំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងដោយសារតែការផាត់ចោលគណៈបកសង្គ្រោះជាតិចាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារហាមឃាត់សិទ្ធិនយោបាយរបស់មន្ត្រីបកប្រឆាំងចំនួន118រូបនិងប្រើប្រព័ន្ធតុលាការដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពគណៈបកប្រឆាំងអ្នកហ៊ានរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមរីឯប្រទេសជប៉ុនដែលជាម្ចាស់ជំនួយបោះឆ្នោតដល់កម្ពុជាក៏មិនបានបង្ហាញចំហណាមួយពាក់ព័ន្ធនឹងការបោះឆ្នោតនៅកម្ពុជាឡើយបន្ទាប់ពីប្រកាសមិនបញ្ជូនអ្នកសង្កេតការណ៍របស់ខ្លួននោះប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនក៏មានគម្រោងធ្វើបាតុកម្មសម្ដែងមតិនៅទីក្រុងតូក្យូប្រទេសជប៉ុនដែរដើម្បីប្រឆាំងរដ្ឋាភិបាលដែលបង្កើតថ្មីដោយរបបលោកហ៊ុនសែននិងទាមទារឲ្យប្រទេសជប៉ុនជួយអនុវត្តតាមសំណើរបស់ពួកគេនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធជាមួយនឹងប្រទេសស៊ុយអែតដែលជាឆ្អាលប្រទេសកម្ពុជានេះដែរប្រទេសស៊ុយអែតចាត់ទុកព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដាថាធ្វើឡើងដោយខ្វះភាពស្របច្បាប់ដោយសារតែអវត្តមានគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងធំជាងគេក្រមប្រទេសប្រជាធិបតេយ្យលោកខាងលិចបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់មិនទទួលស្គាល់ការបោះឆ្នោតនេះឡើយដោយសារតែពួកគេយល់ថាធ្វើឡើងដោយមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌លោកតាំងសារដារាយការណ៍ជុំវិញព័ត៌មាននេះ
ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសស៊ុយអែតអ្នកស្រី Margot Wallström ថ្លែងចំថាព្រឹត្តិការណ៍នៅថ្ងៃទី 29 ខែកក្កដាដែលរបបក្រុងភ្នំពេញបានរៀបចំធ្វើឡើងនោះជាការបោះឆ្នោតខ្វះភាពស្របច្បាប់ អ្នកស្រីសរសេរនៅក្នុងបណ្ដាញសង្គម Twitter ថាកង្វះភាពស្របច្បាប់នោះគឺដោយសារតែគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេត្រូវបានរំលាយនិងមិនអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតបាន អ្នកស្រីអះអាងទៀតថាស៊ុយអែតនិងសហភាពអឺរ៉ុបជំរុញឲ្យរបបលោកហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញ នេះមិនមែនជាលើកទីមួយទេដែលស៊ុយអែតជាប្រទេសមានឥទ្ធិពលមួយក្នុងសហភាពអឺរ៉ុបបានថ្លែងរិះគន់ចំចំចំពោះការអភិវឌ្ឍនយោបាយនៅកម្ពុជា កាលពីចុងឆ្នាំ 2017 ក្រោយពេលរបបក្រុងភ្នំពេញបានរំលាយគណៈបក្សសង្គ្រោះជាតិរួចហើយនោះប្រទេសស៊ុយអែតបានប្រកាសពិនិត្យមើលឡើងវិញនៅទំនាក់ទំនងជាមួយនឹងកម្ពុជាហើយសមាជិកសហភាពអឺរ៉ុបមួយនេះបានសម្រេចលែងបង្កើតកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយរបបលោកហ៊ុនសែនតទៅទៀតលើកលែងតែក្នុងវិស័យអប់រំនិងការស្រាវជ្រាវប៉ុណ្ណោះ ចំណែកអនុប្រធានអ្នកនាំពាក្យអគ្គលេខាធិការអង្គការសហប្រជាជាតិលោកហ្វាហានហេកវិញបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានកាលពីចុងខែកក្កដាថា រដ្ឋការបោះឆ្នោតគឺត្រូវមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ហើយចាំបាច់ត្រូវតែបង្កលក្ខណៈឲ្យពលរដ្ឋអាចចូលរួមបានដោយសេរីរហូតមកទល់ពេលនេះក្រុមប្រទេសប្រជាធិបតេយ្យលោកខាងលិចជាច្រើនដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដាអូស្ត្រាលីអង់គ្លេសបារាំងនិងអាល្លឺម៉ង់ជាដើមបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់មិនទទួលស្គាល់ការបោះឆ្នោតនេះថាជាការបោះឆ្នោតត្រឹមត្រូវឡើយ ដោយសាររបបលោកហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលបំផ្លាញដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅមុនការបោះឆ្នោតមកដល់ហេតុការណ៍ទាំងនោះរួមមានការរំលាយគណៈបក្សសង្គ្រោះជាតិនិងការហាមថ្នាក់ដឹកនាំគណៈបក្សនេះចំនួន 118 នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជិត1ឆ្នាំដោយគ្មានការកាត់ទោសការធ្វើទុកបុកម្នេញលើក្រុមអង្គការសង្គមស៊ីវិលនិងការវាយបង្ក្រាបឥតឈប់ឈរលើបណ្ដាញសារព័ត៌មានឯករាជ្យជាដើម ដោយឡែកនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតវិញគឺពោពេញទៅដោយការទិញទឹកចិត្តនិងការបំផិតបំភ័យដល់ពលរដ្ឋក្រុមមេដឹកនាំរបបក្រុងភ្នំពេញនិងអាជ្ញាធរមូលដ្ឋានបានគម្រាមកំហែងពលរដ្ឋថាបើអ្នកណាមិនទៅបោះឆ្នោតទេអ្នកនោះនឹងត្រូវទទួលរងនឹងការដាក់ទោសទណ្ឌជាដើមទង្វើទាំងអស់នេះហើយដែលធ្វើឲ្យពលរដ្ឋបាត់បង់សម្លេងនិងការប្រើប្រាស់សិទ្ធិរបស់ពួកគេក្នុងការកំណត់ជោគវាសនានៃប្រទេសរបស់ខ្លួនក្រុមប្រ
ែងលោកកឹមសុខានិងអ្នកទស្សនយោបាយជាច្រើនទៀតធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញព្រមទាំងអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយអេក្រិចនិងអង្គការសង្គមស៊ីវិលអាចបំពេញតួនាទីដ៏សំខាន់របស់ពួកគេដោយគ្មានការរារាំងទោះបីជាយ៉ាងណាអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានបានអះអាងថានេះគ្រាន់តែជាសិទ្ធិនឹងការបញ្ចេញមតិរបស់ក្រុមប្រទេសទាំងនេះតែប៉ុណ្ណោះលោកអះអាងថាការបោះឆ្នោតកន្លងទៅនេះធ្វើឡើងស្របតាមគោលការណ៍ប្រជាធិបតេយ្យហើយពលរដ្ឋខ្មែរជាច្រើនបានចេញទៅបោះឆ្នោតសម្ដែងឆន្ទៈរបស់ខ្លួនលោកបន្តថារដ្ឋាភិបាលថ្មីជារដ្ឋាភិបាលស្របច្បាប់និងមិនបារម្ភពីទណ្ឌកម្មរបស់ក្រុមប្រទេសលោកខាងលិចណាមួយនោះឡើយរាជរដ្ឋាភិបាលកាត់ចេញពីការបោះឆ្នោតនេះជារាជរដ្ឋាភិបាលស្របច្បាប់និងផ្លូវការតំណាងឲ្យប្រជាពលរដ្ឋខ្មែរទាំងមូលហើយរដ្ឋាភិបាលបរទេសទាំងឡាយទាំងពួងត្រូវតែមានកាតព្វកិច្ចមួយអតិពិសានិងដោះស្រាយជាមួយនឹងរាជរដ្ឋាភិបាលនេះដែលមិនអាចដើរចេញពីមូលដ្ឋានគ្រឹះនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទាំងនៅក្នុងមូលដ្ឋានទ្វេភាគីតែដូចជាមូលដ្ឋានពហុភាគីចំណែកប្រទេសចិនដែលជាខ្នងបង្អែករបស់លោកហ៊ុនសែនវិញបានប្រកាសទទួលស្គាល់ការបោះឆ្នោតនេះនិងបានហាមប្រាមក្រុមប្រទេសលោកខាងលិចកុំឲ្យលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាទៀតផងរបបក្រុងប៉េកាំងអះអាងថាខ្លួននឹងបន្តផ្តល់ជំនួយដល់របបថ្មីរបស់លោកហ៊ុនសែនតទៅទៀតនិងបដិញ្ញាយ៉ាងមុតមាំជួយកម្ពុជាប្រឆាំងទៅនឹងការជ្រៀតជ្រែករបស់ប្រទេសដទៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាផងដែរផ្ទុយទៅវិញអ្នកវិភាគនិងអ្នកខ្លាំមើលអំពីបញ្ហារបស់កម្ពុជាយល់ឃើញដូចគ្នាថាប្រទេសចិនមិនអាចជួយអ្វីដល់កម្ពុជាបានច្រើនឡើយប្រសិនបើក្រុមប្រទេសលោកខាងលិចពិតជាសម្រេចដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនមែននោះពីព្រោះចិនមិនមែនជាទីផ្សារសំខាន់សម្រាប់ផលិតផលនាំចេញរបស់កម្ពុជានោះឡើយរហូតមកទល់ពេលនេះកម្ពុជានៅតែពឹងផ្អែកខ្លាំងទៅលើការធ្វើពាណិជ្ជកម្មក្នុងតម្លៃរាប់ពាន់លានដុល្លារនៃផលិតផលវាយនភ័ណ្ឌសម្ភារបំពាក់និងស្បែកជើងព្រមទាំងផលិតផលកសិកម្មរបស់ខ្លួនទៅលក់នៅទីផ្សារសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបលើពីនេះទៅទៀតកម្ពុជាក៏ទទួលបាននូវការអនុគ្រោះពន្ធពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបផងដែរដែលធ្វើឲ្យកម្ពុជារួចផុតកាតព្វកិច្ចបង់ពន្ធរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington
បានលោកនាយនាងជាទីមេត្រីក្រាន់តែរបបលោកហ៊ុនសែនប្រកាសលទ្ធផលបឋមនៃការបោះឆ្នោតភ្លាមប្រតិកម្មរបស់សហគមន៍អន្តរជាតិចាប់ផ្ដើមចេញភ្លាមដោយថ្កោលទោសរបបនេះនឹងមិនទទួលស្គាល់ដំណើរការបោះឆ្នោតបែបនេះនោះទេដោយពួកគេចាត់ទុកថាបានរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរនិងប្រមាថចាត់វិធានការទណ្ឌកម្មផ្សេងៗបន្ថែមទៀតផង ប្រទេសដែលចេញសេចក្តីថ្លែងការណ៍មិនទទួលស្គាល់ការបោះឆ្នោតនេះមុនគេគឺសហរដ្ឋអាមេរិកក្រោយមកក៏មានប្រតិកម្មជុំទិសពីប្រទេសប្រជាធិបតេយ្យសេរីរួមមានសហភាពអឺរ៉ុបដែលមានប្រទេសជាសមាជិកចំនួន23ប្រទេសចំណែកអរដ្ឋាភិបាលប្រទេសនីមួយៗមានចក្រភពអង់គ្លេសអូស្ត្រាលីកាណាដានូវែលសេឡង់អាល្លឺម៉ង់និងបារាំងជាដើមក៏បានចេញសេចក្តីថ្លែងការណ៍រៀងៗខ្លួនបង្ហាញអំពីជំហរមិនគាំទ្រការបោះឆ្នោតបែបនេះដែរ ក្រៅពីនោះក៏មានអង្គការអន្តរជាតិជាច្រើនផ្សេងទៀតដែលបានថ្កោលទោសការបោះឆ្នោតនេះដែរសហរដ្ឋអាមេរិកដែលជាដៃគូពាណិជ្ជកម្មកម្ពុជាលំដាប់ទី2បន្ទាប់ពីសហភាពអឺរ៉ុបអះអាងថាខ្លួននឹងពិចារណាអំពីជំហានបន្ទាប់ទៀតរួមទាំងការពង្រីកបន្ថែមទៀតនៅបម្រាមទិដ្ឋាការដែលត្រូវបានដាក់ចេញកាលពីខែធ្នូឆ្នាំ2017កន្លងមកនិងតនកម្មផ្សេងៗទៀតដែលចាំបាច់ សហភាពអឺរ៉ុបដែលជាទីផ្សារនាំចេញផលិតផលកម្ពុជាតាមរយៈការអនុគ្រោះពន្ធដ៏ធំជាងគេនិងដែលធ្លាប់បានព្រមានចាត់វិធានការទណ្ឌកម្មលើរបបលោកហ៊ុនសែនក៏បានរំលឹករបបលោកហ៊ុនសែនសារជាថ្មីអំពីសារព្រមានរបស់ក្រុមប្រឹក្សាកិច្ចការបរទេសសហភាពអឺរ៉ុបកាលពីខែកុម្ភៈដែលព្រមានការបោះឆ្នោតដែលផាត់ចោលគណៈបកប្រឆាំងតាមតែអំពើចិត្តបែបនេះគឺមិនមែនជាការបោះឆ្នោតត្រឹមត្រូវនោះទេ សហគមន៍អន្តរជាតិដែលថ្កោលទោសរបបលោកហ៊ុនសែនសុទ្ធតែមានជំហររួមគ្នាមួយគឺទាមទារឲ្យរបបនេះស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញនិងរៀបចំឲ្យមានការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតបាទលោកនាងជាទីមេត្រីក្រុមយុវជនសិស្សនិស្សិត និងអ្នកបម្រើការនៅអង្គការមិនមែនរដ្ឋាភិបាលក្រុងធ្វើយុទ្ធនាការលើកដំបូងក្នុងបំណងមិនឲ្យមានការលុបបង្នឹងទឹកជន់លិចទីក្រុងប្រធានគម្រោងផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃអង្គការសមាគមធាងត្នោតលោកង៉ែតវណ្ណាប្រាប់អាស៊ីសេរីតាមទូរសាពកាលពីថ្ងៃសុក្រទី3ខែសីហាម្សិលមិញថាយុទ្ធនាការនោះនឹងធ្វើនៅថ្ងៃអាទិត្យទី5ខែសីហាគឺជាការជិះកង់ទស្សនកិច្ចសហគមន៍ក្រីក្រនៅក្នុងទីក្រុងក្រោមប្រធានបទគ្មានការលុបបង្គ
ៅតំបន់បឹងទំពុនដែលរងផលប៉ះពាល់ដោយសារការលុបបឹងគឺសហគមន៍ព្រែកតកុង1និងសហគមន៍ព្រែកតកុងផ្លូវ60ម៉ែត្រយើងចង់ឲ្យរដ្ឋាភិបាលហ្នឹងគាត់បញ្ឈប់ការលុបបឹងបាទដោយសារយើងឃើញហើយអាមួយរយៈហ្នឹងពេលភ្លៀងធ្លាក់មកគឺពិចារណាថាគ្នាខ្លាំងគឺដឹងថាលិចផ្លូវហើយក៏លិចដោយសារតែអត់មានបឹងឬក៏មានកន្លែងបដាទឹកចេញអញ្ចឹងហើយយើងគិតថាបឹងគឺជាកន្លែងសំខាន់មួយដែលត្រូវតែអាជ្ញាធរត្រូវគិតគូរខ្ញុំគិតថាទោះបីជាយើងមានលូធំក៏ដោយមានថាសម្រាមយើងទុកដាក់បានស្រួលក៏ដោយប៉ុន្តែបើយើងអត់មានបឹងសម្រាប់ដោះទឹកទេពេលភ្លៀងមកខ្លាំងគឺអត់ដឹងហូរទៅណាទេអញ្ចឹងវានឹងកល់ហើយបាទគណៈវិនិច្ឆ័យកាលគឺទឹកហូរអត់ទាន់គឺវានឹងត្រូវលិចសិនហើយអាចយូរអាចឆាប់អញ្ចឹងរបាយការណ៍របស់សមាគមធាងត្នោតឲ្យដឹងថានៅក្នុងឆ្នាំ1999ក្នុងរាជធានីភ្នំពេញមានបឹងធំធំចំនួន25ដែលជាប្រភពស្រូបយកទឹកចំនួនទឹកភ្លៀងគិតមកត្រឹមឆ្នាំ2017បឹងចំនួន15ត្រូវបានចាក់ដីបំពេញស្ទើរតែទាំងស្រុងហើយបឹងចំនួន8ទៀតត្រូវចាក់បំពេញដោយផ្នែកខ្លះខ្លះក្នុងពេលនោះគឺមានតែបឹងកប់ស្រូវមួយគត់ដែលបានរក្សារូបរាងដើមបាទលោកអ្នកស្ដាប់ជាទីមេត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃប្រទេសកម្ពុជាបានឲ្យដឹងថាខ្លួនកំពុងតែស្រួលធ្វើយ៉ាងណាឲ្យមានភាពងាយស្រួលដល់ក្រុមហ៊ុនផលិតភាពយន្តក្នុងនិងក្រៅស្រុកដើម្បីជំរុញវិស័យផលិតភាពយន្តនៅប្រទេសកម្ពុជាក្នុងនោះក្រសួងនឹងកាត់បន្ថយការសុំអនុញ្ញាតច្បាប់នៅក្នុងការថតភាពយន្តកាសែតថៃបាងកកប៉ុស្តិ៍បានផ្សាយឲ្យដឹងការពីថ្ងៃទី3ខែសីហាម្សិលមិញនេះថារបបកម្ពុជាបានបង្កើតគណៈកម្មាធិការអន្តរក្រសួងកាលពីពាក់កណ្ដាលខែឧសភាកន្លងទៅដើម្បីសម្រួលដល់ការផលិតភាពយន្តក្នុងគោលបំណងទាក់ទាញអ្នកផលិតភាពយន្តបរទេសឲ្យមកផលិតភាពយន្តនៅក្នុងប្រទេសកម្ពុជាលោកប៉ុកបរៈប្រធាននាយកដ្ឋានសិល្បៈភាពយន្តផ្សព្វផ្សាយវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យដឹងថាកន្លងមកក្រសួងវប្បធម៌ជាអ្នកផ្ដល់អាជ្ញាប័ណ្ណដល់ផលិតករភាពយន្តនៅក្នុងនិងក្រៅស្រុកហើយផលិតករទាំងនោះត្រូវសុំការអនុញ្ញាតបន្ថែមពីអាជ្ញាធរស្ថាប័នពាក់ព័ន្ធមុនពេលខ្លួនអាចចុះទៅថតនៅតាមទីតាំងមួយចំនួនបានបើតាមលោកប៉ុកបារ៉ាឲ្យដឹងថានៅក្នុងការស្រាវជ្រាវថ្មីនេះ
ផលិតករភាពយន្តមិនចាំបាច់សុំការអនុញ្ញាតពីស្ថាប័នពាក់ព័ន្ធទៀតទេក្រោយពីទទួលបានអនុញ្ញាតបានថតភាពយន្តពីក្រសួងវប្បធម៌ហើយនោះក៏ប៉ុន្តែត្រូវសហការជាមួយនឹងអាជ្ញាធរដែនដីនៅទីកន្លែងដែលខ្លួនចុះទៅថតនោះក្នុងហេតុផលសុវត្ថិភាពនិងសន្តិសុខ ពលរដ្ឋមួយចំនួនដែលរងគ្រោះដែលរស់នៅក្នុងខេត្តចំនួន4តាមដងទន្លេមេគង្គលើកំពុងតែរងផលប៉ះពាល់ដោយសារទឹកជំនន់លិចលំនៅឋានប៉ះពាល់ផលដំណាំរាប់ពាន់ហិកតាសត្វពាហនៈជំនះចេញពីលំនៅឋាននិងមនុស្សបួននាក់ស្លាប់ដោយសារលង់ទឹកពលរដ្ឋមួយចំនួនដែលរងគ្រោះទឹកជំនន់ពលរដ្ឋមួយចំនួនដែលរងគ្រោះដោយសារទឹកជំនន់នៅខេត្តស្ទឹងត្រែងត្អូញត្អែរថាការចែកអំណោយរបស់អាជ្ញាធរមានភាពខ្វះចន្លោះច្រើនឬក៏មិនបាន
ានពិតប្រាកដដំណាភិបនិងមិនរើសអើងនិន្នាការនយោបាយខណៈដែលអាជ្ញាធរមូលដ្ឋានមួយចំនួនហាក់រើសអើងក្នុងការផ្ដល់អំណោយនេះពលរដ្ឋរងគ្រោះដោយសារទឹកជំនន់រស់នៅស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងថ្លែងមិនហ៊ានបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី3សីហាថាថ្មីៗនេះអាជ្ញាធរខេត្តស្ទឹងត្រែងបានចុះចែកអំណោយជូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ជាច្រើនគ្រួសារក៏ប៉ុន្តែមានពលរដ្ឋមួយចំនួនធំរងផលប៉ះពាល់ធ្ងន់ធ្ងរមិនបានទទួលអំណោយមនុស្សធម៌ពីអាជ្ញាធរនោះទេលោកសង្កេតឃើញថាមានពលរដ្ឋខ្លះពុំមែនជាជនរងគ្រោះបែរជាបានទទួលអំណោយមនុស្សធម៌ពីអាជ្ញាធរទៅវិញមកចែកជនរងគ្រោះមិនចែកជនរងគ្រោះទៅជាចែកខុសអាជនរងគ្រោះទៅវិញគ្នាទៅចែកប៉ុន្តែចែកទៅក្រុមបាក់ពួកទៅឲ្យមានភូមិមួយភូមិក៏បែកចែកក្រុមតែទៀតបងប្អូនគេទៅទៅតតគ្នាអញ្ចឹងទៅអានេះស៊ីខ្លះអានោះស៊ីខ្លះរើយ៉ាប់កាលពីថ្ងៃទី3កក្កដាកន្លងទៅអភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនបានចុះចែកអំណោយមនុស្សធម៌ជូនពលរដ្ឋជាង400គ្រួសារនៅឃុំស្រែសម្បូរឃុំថ្មកៅនិងឃុំសន្តិភាពស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដែលរងគ្រោះដោយសារទឹកជំនន់ទន្លេសេកុងដោយសារការបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណ້ອຍខេត្តអត្តពើប្រទេសឡាវអ្នកភូមិថាមានពលរដ្ឋរាប់រយគ្រួសារទៀតមានជីវភាពខ្វះខាតហើយពួកគាត់អូនត្អែថាមិនបានទទួលអំណោយពីអាជ្ញាធរនៅឡើយទេអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកកៅវីបានបដិសេធមិនបំភ្លឺរឿងនេះដោយលោករញឲ្យទៅសួរអនុប្រធានប្រចាំការគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយគឺលោកញឹមវណ្ណាអាស៊ីសេរីបានព្យាយាមតាក់ទងអនុប្រធានប្រចាំការគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកញឹមវណ្ណាតែទូរស័ព្ទហៅចូលច្រើនដងគ្មានអ្នកទទួលតែយ៉ាងណាលោកកៅវីបានប្រាប់កាសែតក្នុងស្រុកថាខេត្តចំនួន4តាមដងទន្លេមេគង្គលើបានរងផលប៉ះពាល់ដោយសារទឹកចំនួន73,000គ្រួសារហើយប្រជាពលរដ្ឋចំនួនជាង3,000គ្រួសារត្រូវជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពបានចំនួន23ទីតាំងលោកថាលំនៅឋានពលរដ្ឋជាង12ខ្នងត្រូវបានរុះរើដោយសារបាក់ច្រាំងទន្លេជម្លៀសសត្វពាហនៈបានជាង9,000ក្បាលលិចសាលារៀនអស់ជាង130កន្លែងនិងលេខវត្ត54កន្លែងក្នុងនោះមានវិហារចាម7កន្លែងនិងមណ្ឌលសុខភាព9កន្លែងលោកថាពលរដ្ឋនៅខេត្តក្រចេះដែលរងគ្រោះដោយទឹកជំនន់មានជាង3000គ្រួសាររួមទាំងគោក្របីត្រូវបានជម្លៀសទៅកាន់ទីទួលសុវត្ថិភាពចំណែកឯមនុស្ស4នាក់ស្លាប់ដោយសារលង់ទឹកក្នុងនោះមានកុមារ3នាក់ជនរងគ្រោះ4នាក់នោះ2នាក់រស់នៅខេត្តស្ទឹងត្រែងម្នាក់នៅខេត្តក្រចេះនិងម្នាក់ទៀតនៅខេត្តកំពង់ចាមប្រធានអង្គការគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាការចែកអំណោយខ្វះចន្លោះឬមិនបានចែកជូនពលរដ្ឋរងគ្រោះដោយផ្ទាល់ទំនងជាអាជ្ញាធរមូលដ្ឋានភូមិឃុំមានការរើសអើងនិន្នាការនយោបាយនិងលំអៀងលោកស្នើឲ្យអាជ្ញាធរជាតិចុះត្រួតពិនិត្យឲ្យបានត្រឹមត្រូវជៀសវាងកុំឲ្យពលរដ្ឋស្ថិតក្នុងភាពងាយរងគ្រោះកាន់តែធ្ងន់ធ្ងរយើងចង់ឃើញការយកចិត្តទុកដាក់ពីរដ្ឋាភិបាលនឹងផ្ដល់ដំណោះស្រាយសមរម្យតាមរយៈគោលនយោបាយឬក៏កម្មវិធីគ្រប់បន្ទាន់មួយទៅដល់ក្រុមជីវរដ្ឋដែលមានបញ្ហាដែរបើកាលណាអាជ្ញាធរលំអៀងហើយជីវរដ្ឋអាចនឹងខាតបង់ផលប្រយោជន៍ឬក៏រងគ្រោះកាន់តែធ្ងន់ធ្ងរទោះឲ្យមានការអន្តរាគមន៍ពីថ្នាក់ជាតិហើយយើងដឹងហើយប្រហែលថ្ងៃនេះទាំងលោកនាយករដ្ឋមន្ត្រីសែនទាំងលោកសពេងអីជាដើមហ្នឹងគឺគាត់ស្នើសុំឲ្យគប់នៅការរើសអើងទៅការបម្រើជីវរដ្ឋរបាយការណ៍អាជ្ញាធរខេត្តស្ទឹងត្រែងបង្ហាញថាពលរដ្ឋជិត5000នាក់
ស្មើនឹងជាង 1,200 គ្រួសារស្ថិតនៅឃុំចំនួន4ក្នុងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងដែលទទួលរងការលិចលង់ដោយសារទឹកជំនន់ហូរពីប្រទេសឡាវត្រូវបានអាជ្ញាធរនិងសមត្ថកិច្ចជម្លៀសចេញពីផ្ទះសម្បែងក្រសួងធនធានទឹកនិងឧតុនិយមព្យាករថាគិតមកដល់ថ្ងៃទី3ខែសីហានេះស្ថានភាពទឹកជំនន់ទន្លេមេគង្គលើបានស្រកចុះជាបន្តបន្ទាប់ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកស្ដាប់ជាទីមេត្រីជុំវិញទឹកជំនន់នេះដែរនៅឯខេត្តបន្ទាយមានជ័យឯណោះស្រូវរបស់ប្រជាកសិករនៅស្រុកមង្គលបរិយខេត្តនេះរាប់ពាន់ហិកតាត្រូវទឹកជន់លិចខូចខាតកសិករអះអាងថាស្រូវនៅតំបន់ខ្លះលិចទឹកកម្ពស់ប្រហែល1ម៉ែត្រកន្លះហើយទឹកនៅតែបន្តឡើងមិនទាន់ស្រកនៅឡើយទេលោកថនថារ៉ូរាយការណ៍ជុំវិញព័ត៌មាននេះកសិករមួយចំនួននៅស្រុកមង្គលបរិយកំពុងខ្វល់ខ្វាយដោយសារទឹកលិចដំណាំស្រូវរបស់ពួកគាត់ខូចអស់លោកយិនកុសលបានឲ្យដឹងនៅថ្ងៃ3សីហាថាដំណាំស្រូវរបស់លោកចំនួន4ហិកតាទុំចិត្តល្មមប្រមូលផលហើយស្រាប់តែទឹកចំនួនឡើងលិចគ្មានសល់កសិកររូបនេះបន្តថាសប្ដងៃប្រជាពលរដ្ឋបង្ខំចិត្តប្រមូលផលស្រូវនៅក្នុងទឹកជម្រៅប្រហែល1ម៉ែត្រកន្លះព្រោះប្រសិនបើមិនប្រមូលផលហើយរងចាំដល់ទឹកស្រកគឺផលស្រូវនឹងរលួយខូចអស់គ្មានសល់ស្រូវរបស់ខ្ញុំពងជ្រត់ដៃអស់ពីក្នុងទឹកមកយើងជ្រូតដៃជ្រូតកដៀវជ្រូតក្នុងទឹកថាកន្លែងខ្លះមួយជ្រូតបាទជ្រូតដាក់ថងថងយើងប្រប៉ងជ្រូតខ្យល់ទៅជ្រូតដាក់ទៅលើថងទៅយើងពុះមកកន្លែងទួលខ្ញុំមើលខាងផ្នែកឃុំបាត់ត្រង់ឃុំបាត់ត្រង់ដែលជាប់នឹងឃុំថាក់ទឹកហ្នឹងគេអាចបានបើកស្នងបើកអីឲ្យចិត្តហូររំដោះទៅខ្លះផងបើអញ្ចឹងទៅអត់មានឃើញខាងពីណាទៅដោះស្រាយឲ្យផងជីវរចិត្តជួបបញ្ហាតែម្យ៉ាងគឺប្រមូលផលពិបាកគឺប្រមូលផលបានហើយអត់មានផលដាក់គឺដើរអូសមកពីឆ្ងាយដែរកសិករយិនកសលបន្ថែមថាប្រជាកសិករក្នុងភូមិសម្ដែងការសោកស្ដាយដោយសារមិនឃើញអាជ្ញាធរបញ្ចេញសមត្ថកិច្ចចុះជួយពួកគាត់ដោយការពីពេលបោះឆ្នោតកន្លងទៅអភិបាលស្រុកមង្គលបរិយរុករតដាស៊ីណាងមានប្រសាសន៍ថាទឹកចំនួននេះដោយសារកន្លងមកថ្មីៗនេះនៅខេត្តបន្ទាយមានជ័យនិងតំបន់ព្រំដែនខេត្តបាត់ដំបងមានភ្លៀងធ្លាក់យ៉ាងច្រើនថ្ងៃជាប់ៗគ្នាបណ្ដាលឲ្យមានបរិមាណទឹកយ៉ាងច្រើននៅតំបន់ព្រំដែននិងតំបន់មួយចំនួនទៀតក្នុងស្រុកបាវលបានហូរធ្លាក់មកស្ទឹងមង្គលបរិយហើយបណ្ដាលទៅជាទឹកចំនួនហូរចូលទៅក្នុងឃុំរហាត់ទឹកលោកបានថែមទៀតថានៅថ្ងៃទី3សីហានៅតំបន់ខ្លះទឹកបានស្រកទៅវិញហើយតំបន់ខ្លះវាស្រកតំបន់ខ្លះវារីងកើតមកទេប៉ុន្តែវាដោយសារវាទឹកជន់មកពីខាងព្រៃខ្ពស់បងបាទប្រហែលថ្ងៃនេះសិលមិញថ្ងៃនេះគឺបានរាំងហើយអញ្ចឹងណាបងបានរាំងហើយយើងក៏បានបើកមុខទឹកអាបឡាយមេធំធំហើយនឹងស្ទឹងមង្គលបរិយនេះយើងបើកនាំជាទឹកនៅគោពីដើមនេះអស់រួចអស់ហើយហើយគ្រប់ទាំងអស់មុខទឹកនេះហើយទាំងអស់ហើយក៏ប៉ុន្តែវាមកវាមិនមែនថាមិនទីទៅទោះជាយ៉ាងណាកសិករយិនកសលអះអាងថានៅតំបន់ពួកគាត់រស់នៅក្នុងភូមិចောက်លេខឃុំរហាត់ទឹកបរិមាណទឹកនៅតែបន្តហក់ឡើងហើយកន្លែងខ្លះបានលិចផ្ទះរបស់ប្រជាពលរដ្ឋអស់ជាច្រើនខ្នងថែមទៀតផងអភិបាលស្រុកមង្គលបរិយលោករតដាស៊ីណាងឲ្យដឹងថាដំណាំស្រូវរបស់កសិករដែលរងការខូចខាតមានប្រមាណ2000ហិកតាប៉ុន្តែលោកយិនកសលអះអាងថាទឹកចំនួនលិចស្រូវរបស់អ្នកស្រុកអាចលើសពី3000ហិកតាព្រោះតំបន់ខ្លះដីស្រែមើលឃើញតែទឹកសល់ហាចគ្មានដើមស្រូវមួយដើមខណៈដែលស្រូវភាគច្រើនចាប់ដើមទុំបណ្ដាលចិត្តប្រមូលផលបានទៅហើយនោះខ្ញុំបាទថនថារ៉ូអាស៊ីសេរីរដ្ឋធានី Washington បាទលោកអ្នកស្ដាប់ជាទីមេត្រីជនសង្ស័យនៃអំពើឃាតកម្ម2រូបដែលជាជនជាតិថៃកំពុងតែកិច្ចខ្លួនពីការតាមចាប់របស់សមត្ថកិច្ចថៃនៅកម្ពុជាសមត្ថកិច្ចថៃកំពុងស្នើឲ្យអាជ្ញាធរខ្មែរស្វែងរកចាប់ខ្លួនជនសង្ស័យទាំង2នាក់កាសែតថៃបាងកកប៉ុះបានចុះផ្សាយការពីថ្ងៃទី3ខែសីហាម្សិលមិញនេះថាជនសង្ស័យឈ្មោះអាត់សយ៉ាឆៃប៉ាដែលបានសម្លាប់សង្សាររបស់ខ្លួននៅទីក្រុងបាងកកត្រូវបានគេប្រទះឃើញនៅក្នុងសន្តាគារមួយនៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃទី27ខែកក្កដាគឺមួយថ្ងៃក្រោយឈ្មោះនេះបានសម្លាប់សង្សារស្រីដែលជាអ្នកមានទ្រព្យសម្បត្តិម្នាក់នៅក្នុងប្រទេសថៃជនសង្ស័យរូបនេះបានសម្លាប់សង្សារអាយុ39ឆ្នាំនៅក្នុងទីក្រុងបាងកកហើយប៉ូលីសថៃបានរកឃើញរថយន្តម៉ាក Mercedes របស់ជនរងគ្រោះបានចតចោលនៅក្បែរព្រំដែនប្រទេសកម្ពុជាសមត្ថកិច្ចប៉ូលីសថៃបានឲ្យដឹងថាពួកគេបានជូនដំណឹងទៅអាជ្ញាធរកម្ពុជារួចទៅហើយពីករណីជនសង្ស័យនេះដោយទទួលបានការសហការពីអាជ្ញាធរកម្ពុជាករណីដាច់ដឡែកមួយទៀតប៉ូលីសថៃបានស្នើឲ្យអាជ្ញាធរខ្មែរចាប់ខ្លួនជនសង្ស័យម្នាក់ទៀតឈ្មោះថាបញ្ញាយិនដាំងអាយុ39ឆ្នាំដែរដែលកំពុងរត់គេចទៅកាន់ប្រទេសកម្ពុជាបន្ទាប់ពីបានបាញ់សម្លាប់ជនរងគ្រោះ2នាក់ជាប្តីប្រពន្ធវ័យក្មេងនៅឯខេត្តឈុនបុរីកាលពីថ្ងៃទី29ខែកក្កដាកន្លងទៅប៉ូលីសថៃក៏បានចាប់ខ្លួនជនសង្ស័យ3នាក់ផ្សេងទៀតដែលពាក់ព័ន្ធទៅក្នុងករណីនេះដែរ
ជនសង្ស័យដែលសម្លាប់សង្សាររបស់ខ្លួននៅប្រទេសថៃកំពុងតែសម្ងំលាក់ខ្លួននៅក្នុងប្រទេសកម្ពុជា បាល់នៅនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនៅនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនេះពេលបន្តិចទៀតនេះ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីសកម្មជនបរិស្ថាននិងសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីមិនពេញចិត្តចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលដែលបានដោះលែងជនជាតិវៀតណាមដែលល្បីខាងកាប់ឈើខុសច្បាប់នៅក្នុងព្រៃអភិរក្សហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលម
សេចក្តីរាយការណ៍ពិស្ដារសកម្មជនបរិស្ថាននិងសហគមន៍ជនជាតិដើមភាគតិចខេត្តមណ្ឌលគិរីហាក់មិនស្ងប់អារម្មណ៍ចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលដែលបានដោះលែងជនជាតិវៀតណាម8នាក់ដែលល្បីខាងអារំលំឈើមូលធំធំក្នុងព្រៃអភិរក្សធ្វើអាជីវកម្មនិងដឹកជញ្ជូនទៅលក់នៅប្រទេសវៀតណាមក្រោយពីបានឃុំខ្លួនជាង6ខែកាលពីថ្ងៃទី1សីហាតុលាការកំពូលបានដោះលែងជនជាតិវៀតណាម8នាក់ឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយត្រូវតម្កល់ប្រាក់ធានា30លានរៀលរីឯអ្នកខ្លំមើលបញ្ហាព្រៃឈើថាតុលាការអនុវត្តច្បាប់មិនគ្រប់ជ្រុងជ្រោយបាទអ្នកស្រីស្ងួនអមរារាយការណ៍ព័ត៌មាននេះសកម្មជនបរិស្ថាននិងអង្គការសង្គមស៊ីវិលចាត់ទុកការដោះលែងជនជាតិវៀតណាមទាំងនោះជារឿងអយុត្តិធម៌និងជាការរួមចំណែកបំផ្លាញធនធានធម្មជាតិពួកគេរកឃើញថាជនជាតិវៀតណាមទាំងនោះជាប់ពាក់ព័ន្ធកັບបំផ្លាញព្រៃឈើទ្រង់ទ្រាយធំអស់រាប់ពាន់ដើមក្នុងដែនជម្រកសត្វព្រៃស្រែពករីឯសំណុំរឿងនេះតុលាការកំពូលមិនបានស៊ើបអង្កេតមន្ត្រីពាក់ព័ន្ធមួយចំនួនដែលប្រព្រឹត្តអំពើពុករលួយនិងអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើនោះទេមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាតហុកលោកប៉ែនបណ្ណាអង្កេតឃើញថាសំណុំរឿងនេះអាចជាប់ពាក់ព័ន្ធមន្ត្រីធំធំច្រើនទៀតក្នុងខេត្តមណ្ឌលគិរីដែលគេបានបញ្ជូនឈ្មោះទៅតុលាការតែមកទល់ពេលនេះពុំឃើញអនុវត្តច្បាប់នោះទេលោកថាឈើ 1,000 ដើមដែលជនជាតិវៀតណាមទាំងនោះកាប់រំលំកាលពីចុងឆ្នាំ2017ត្រូវបានដឹកជញ្ជូនឆ្លងដែនទៅកាន់ប្រទេសវៀតណាមអស់ជាងពាក់កណ្ដាលនៅសេសសល់ឈើមួយចំនួនទៀតទើបសមត្ថកិច្ចចុះបង្ក្រាបកាលពីខែមករាឆ្នាំ2018លោកថាជនជាតិវៀតណាមទាំងនោះប្រព្រឹត្តបទល្មើសអក្រិតពីរករណីទី1ប្រមូលអនុផលព្រៃឈើខុសច្បាប់និងទី2ផ្ដល់សំណូកដល់អាជ្ញាធរពាក់ព័ន្ធដែលត្រូវជាប់គុកចន្លោះពី5ឆ្នាំដល់10ឆ្នាំឥឡូវនេះយើងបានកំតាអច្ចធនចំពោះការសម្បាច់របស់សាលាតោនោះដែលដោះលែងជនល្មើសវៀតណាមនឹងហើយតាមផ្លូវច្បាប់វិញគឺថាវាមិនមែនទំនុនទៅលើតាប្រវត្តិការដឹកជើងនេះគឺគិតទៅលើសំណូកដែលផ្ដល់ទៅដោយមន្ត្រីដែលគួរហៅត្រូវនឹងទៀតលោកប៉ែនបណ្ណាបន្ថែមថាមន្ត្រីពាក់ព័ន្ធដែលអនុគ្រោះឲ្យជនជាតិវៀតណាមដឹកជញ្ជូនឈើចេញពីព្រៃអភិរក្សទៅកាន់ប្រទេសវៀតណាមបានត្រូវទទួលខុសត្រូវរឿងនេះនិងទាមទារឲ្យតុលាការស៊ើបអង្កេតឲ្យគ្រប់ជ្រុងជ្រោយលោកបញ្ជាក់ថាការអនុវត្តច្បាប់សំណុំរឿងនេះមានចន្លោះប្រហោងច្រើនលោកថាប្រសិនបើស្ថាប័នពាក់ព័ន្ធពុំមានយន្តការដោះក្អែលប្រព័ន្ធយុត្តិធម៌នៅកម្ពុជាឬកំណែទម្រង់នោះទេស្ថាប័នមួយនេះនៅតែរងការរិះគន់ពីពលរដ្ឋថាអនុវត្តច្បាប់មិនបានពេញលេញខ្វះចន្លោះច្រើននឹងការឡើងនិតនភាពស៊ីសំណងបើគាត់មិនស៊ីសំណងទេប្រតិបត្តិការដឹកជើមករត់មក1000ណានក៏មិនអាចសម្រេចបានដែរអញ្ចឹងវាទូអក្រិតធនហ្នឹងហើយយើងមកដល់ប៉ុណ្ណេះយើងឃើញថាជាបាត់អក្រិតធនហ្នឹងក៏មិនតែមិនទាន់ឃើញមន្ត្រីណាមួយត្រូវបានហៅទៅកើតក្រុមសើបហៅមកដើម្បីរួចហើយធ្វើការឃុំខ្លួនដែរអញ្ចឹងយើងឃើញថាមន្ត្រីទាំងហ្នឹងក៏ត្រូវបានឃុំខ្លួនអញ្ចឹងឃុំខ្លួនតែជនល្មើសមួយខាងដែលជាជនជាតិវៀតណាមហ្នឹងហើយមកដល់ឥឡូវហ្នឹងលោះឡើងទៀតអញ្ចឹងយើងឃើញថាពីតនភាពក្នុងវិស័យធនធានធម្មជាតិនឹងបរិស្ថានធនធានគឺនៅធនធ្ងរកាលពីដើមខែមករាឆ្នាំ2018សមត្ថកិច្ចខេត្តមណ្ឌលគិរីបានចាប់ខ្លួនជនជាតិវៀតណាម8នាក់ក្នុងដែនជម្រកសត្វព្រៃស្រែពកស្ថិតក្នុងស្រែពេជ្រដាខេត្តមណ្ឌលគិរីនៅគ្រាដែលពួកគេកំពុងអារំលំឈើមូលធំៗរាប់អណ្ដើមដោយប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិនិងគ្រឿងចក្រក្រោមរូបភាពក្រុមហ៊ុនដួងស្រួយគ្រូបគំនរឈើរាប់ម៉ែត្រគ្រប់ទាំងនោះត្រូវបានជនជាតិវៀតណាមអារំលំផ្ដួលរាយប៉ាយពេញព្រៃអភិរក្ស
ព្រះរាជអាជ្ញារងនិងជាអ្នកនាំពាក្យតុលាការកំពូលលោកអុកកំសិតបញ្ជាក់យ៉ាងខ្លីថាតុលាការកំពូលពិតជាបានដោះលែងជនជាតិវៀតណាមទាំងនោះមែនកាលពីថ្ងៃទី1សីហាបន្ទាប់ពីបានឃុំខ្លួនជាង6ខែក៏ប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតពីអង្គហេតុនៃការដោះលែងនោះ អ្នកបកគាត់នឹងគឺគាត់ច្បាស់ជានមានសមាជិកមានការយល់ឃើញមួយបានខុសសម្រាប់ទៅលើនឹងបែបឯកលើច្បាប់អ្នកខ្លមើលបរិស្ថានអង្គការឃើញថាសំណុំរឿងនេះជាប់ពាក់ព័ន្ធអាជ្ញាធរមួយចំនួនក្នុងខេត្តមណ្ឌលគិរីនិងមន្ត្រីជំនាញក្នុងនោះមានសមត្ថកិច្ចវិរៈការពារព្រំដែនផងដែលបានទទួលសំណូកជាថ្នូរអនុញ្ញាតឲ្យជនជាតិវៀតណាមកាប់រំលំឈើមូលក្នុងដែនជំរកសត្វព្រៃតាមច្បាប់និងដឹកឆ្លងដែនខុសច្បាប់លិខិតអនុញ្ញាត អាស៊ីសេរីមិនអាចរកប្រភពតាក់ទងមន្ត្រីយោធាវិរៈព្រំដែនខេត្តមណ្ឌលគិរីដើម្បីសុំការបំភ្លឺរឿងនេះបានទេនៅថ្ងៃទី2សីហាកាលពីចុងឆ្នាំ2017សាលាដំបងខេត្តមណ្ឌលគិរីបានកោះហៅអភិបាលរងខេត្តមណ្ឌលគិរីលោកច្រឹងចន្ទថាមកបំភ្លឺពាក់ព័ន្ធអនុញ្ញាតឲ្យជនជាតិវៀតណាមកាប់ឈើក្នុងដីខ្មែរក្នុងព្រៃអភិរក្សសកម្មជនការពារព្រៃឈើនិងសហគមន៍ជនជាតិដើមភាគតិចបង្ហាប់ថាអភិបាលរងខេត្តរូបនេះតែងយកអំ
đầy khmai cặp chờ khăn ông bây áp phía đẹp khăn ông khát này. Cảm ơn này, có mẹ là nhà thơ nâng mình trầy chùm niến chiêng mà phê nẹ tiệt, có trời bàn tờ lá cá có hai mộc bầm phư đài. Sạc cảm ơn chân cà phê bà rì thàn lộp hên sra, dù thả cả đo lên chân chết Việt Nam ở nơi cả không, cứ mình xạ xóm, nâng ông hạt đài bộ kế bàn bà prít lâm mơ ổ krết cạp rùm lùm bây chơ nụ tê. Lúc chặt tục sạch đây xâm rạch ní, chỉ cả nó vắt bạc bạc lên sáy, đài chỉ mù là hết bạc phơi ở chân chuyện Việt Nam bạc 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 lâm mức, bây chờ bằng tỏ tiết nâng mình riêng chào. Hai bài dịch quát đọc lên chân lâm mức chứa đọc lâm mức đọc lên ốc rạch chân đài bụng cặp âm phanh xâm rạch chết. Nâng chỉ cả ruộng chùm này mùi bây bụng phanh âm phanh thôn thiên thông chết. À, nâng chạp ba nâng mà rôi lan, còn ta à mau môn, môn mong là chạp ba nâng được mà rôi tiết. À lấy dương côn mơ tử hay anh còn lo mau này khăn ông chạm bì phòn đọc bầy nâng cứ đàn chạm bì phòn đọc bầy nâng khi nhóm rô khơi nâng đất chơi tới Tây Việt Nam khăn ông mình mong mà phay làng. À lấy dương kết mơ côn nâng phi tình đọc màu khăn ông mà ngay khi đất chơi trên kỳ bình tế Campuchia tới Tây Việt Nam nâng nhìn màn rôi làng. Tìm bạc xa màn đàn giả cùng chân triệt đàm phiệt tạch khát màn đồ kỳ rí, lô kháng tự là, ông kết khuyên thà, chân triệt Việt Nam cho cặp chơ khăn ông đầy khmái rộp rồi nẹ, khăn ông một chân, phiệt chán khi miên lịch khách cho lọng đàn, thay em tên bạc rực bạc lâm ước cặp chơ khăn ông bầy cá phía, đai miên nẹ miên ẩm nạch nâng cồng hôn trên nẹ càng. Lô thà tự là cá, cú ăn vật bạc bầy chơ ở bàn bình lĩnh, đàm bầy bà miên ở chân triệt Việt Nam xinh tiệt, mình trâu đọ lên ở nơi cao không nụ tê. អាយុធធរសម្រាប់អ្នកការពីប្រិឈើហើយក៏ដូចជាអ្នកដែលស្រឡាញ់ប្រិឈើណាចំពោះអ្នកការពីប្រិឈើនៅពេលដែលគាត់ការពីអាញាធរគាត់ខាត់ឬគាត់អីគាត់មិនដែលដាក់តុកតុនបីខែ6ខែដល់លែងទេហើយយើងសុំនៅក្រៅខុំក្រៃគេមិនដែលដោះលែងទេចំពោះអ្នកដែលប្រព្រឹត្តបទល្មើសហ្នឹងចំនួនហ្នឹងដែលយើងអាយុធធរសម្រាប់គាត់អ្នកស្នេហា កាលពីថ្ងៃទី14មិថុនាឆ្នាំ2018តុលាការខេត្តរតនគិរីបានដោះលែងបុរសជនជាតិវៀតណាមម្នាក់ដែរដែលល្បីខាងជួញដូរឈើខុសច្បាប់ឆ្លងដែនទៅលក់នៅប្រទេសវៀតណាមសកម្មជនបរិស្ថានប្រតិកម្មខ្លាំងៗការដោះលែងនេះនឹងសង្ស័យថាទំនោរអ្នកមានអំណាចនៅពីក្រោយខ្នងឬអាចទទួលប្រយោជន៍អ្វីមួយ ទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡង់ប្រទេសអង់គ្លេសហៅកាត់ថា EIA ថ្មីៗនេះបានចេញរបាយការណ៍បន្តបន្ទាប់បញ្ជាក់ថាជនល្មើសជនជាតិវៀតណាមដែលប្រព្រឹត្តឧក្រិដ្ឋកម្មព្រៃឈើដំឡៃរាប់រយលានដុល្លារនៅកម្ពុជាមុខដដែលដដែលទោះជាយ៉ាងនេះក្តីរហូតមកដល់ពេលនេះរបបលោកហ៊ុនសែននៅតែបរាជ័យក្នុងស៊ើបអង្កេតនិងនាំជនល្មើសមកផ្តន្ទាទោសដែលធ្វើឲ្យតុលាការបាត់បង់ទាំងព្រៃឈើផងនិងបាត់បង់ប្រាក់ចំណូលចូលរដ្ឋរាប់រយលានដុល្លារ ក្នុងមួយឆ្នាំពីព្រោះតែគ្មានតម្លាភាពក្នុងការគ្រប់គ្រងបញ្ហានេះនាងខ្ញុំស្ងួនអមរាអាស៊ីសេរីវ៉ាស៊ីនតោន បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់ អ្ន
ការវិភាអំពីគោលនយោបាយអន្តរជាតិក្នុងរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំដើម្បីបង្កើតក្រុមទំនាក់ទំនងដែលមានការចូលរួមពីប្រទេសបារាំងឥណ្ឌូនេស៊ីអង់គ្លេសជប៉ុននិងអូស្ត្រាលីជាដើមដើម្បីកោះប្រជុំជាបន្ទាន់មួយក្នុងការស្វែងរកយុទ្ធសាស្ត្រអូសទាញកម្ពុជាមករកគន្លងប្រជាធិបតេយ្យឡើងវិញ ក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅរដ្ឋម៉ាសាឈូសេតសហរដ្ឋអាមេរិករៀបចំវេទិកាពិភាក្សានៅថ្ងៃទី4ខែសីហានេះអំពីការប្រកាសជំហររបស់គណៈបក្សសង្គ្រោះជាតិប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជានិងយុទ្ធសាស្ត្ររបស់គណៈបក្សប្រឆាំងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញដែលមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិ លោកនៅនឹងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនៅនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទប៉ែនសុខមេតខ្ញុំបាទមួងណារ៉េព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា ឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះ ដល់ម៉ោង 6 កន្លះ ផ្សាយតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រ និង 15275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ ពេលយប់ចាប់ពីម៉ោង 7 កន្លះ ដល់ម៉ោង 8 កន្លះ តាមរយៈរលកធាតុអាកាសខ្លី 9700 kHz ស្មើនឹងកម្ពស់ 31 ម៉ែត្រ និង 12140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ លោកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rsa.org/khmer ក្រៅពីនេះ លោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា